ឯកឧត្តមសុស្ដៃទស្សនកិច្ចនៅព្រះមន្ទីរពេទ្យนครត្រកណ្ណជាទីមេត្រីថ្ងៃនេះថ្ងៃព្រហស្បតិ៍1កើតខែស្រាបឆ្នាំថោះបញ្ញសាខពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី17ខែសីហាឆ្នាំ2023នាងខ្ញុំពិសីសូមជួនវេតការបរមីនដោយតទៅបរមីនជាតិ អង្គការកម្ពុជាជាង12000តោនត្រូវបានឥណ្ឌូនេស៊ីបញ្ជាទៅដើម្បីរក្សាសុវត្ថិភាពស្បៀងនិងការប្រើប្រាស់ក្នុងប្រទេសមនុស្សចំនួន12អ្នកស្លាប់នៅរងរបួសក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសថ្ងៃទី16ខែសីហាសូមជឿឲ្យឆ្ងាយពីគ្រឿងញៀនគណៈខួតខ្លួនជូនពពាន់ចំនួន56អ្នកនៅទូទាំងប្រទេសបរិមានអន្តរជាតិ អាមេរិកដាក់គំ ਨੀ បឲ្យអ៊ីរ៉ង់បញ្ឈប់ការលួចយន្តហោះត្រូនឲ្យរុស្ស៊ីសម្រាប់សង្គ្រាមអ៊ុយក្រែនចំនួនអ្នកស្លាប់ក្នុងភ្លើងឆេះព្រៃនៅរដ្ឋហាវ៉ៃកើនដល់ 610នាក់ជ្រីជួរ Prim Cambodia នាំចូលពីបារតេមានគុណភាពខ្ពស់ប្រប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាប័ទ្មតាមបែបសម័យនិងបុរាណបង្កើនភាពល្អប្រណិតថ្លៃថ្នូរដល់គេហដ្ឋាននីមួយៗតាមការចង់បានជ្រីជួរ PU របស់ក្រុមហ៊ុន Prim Cambodia គឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រាស្រ័យប្រើប្រាស់ផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាប័ទ្មសម្រាប់គេហដ្ឋានតាមការ ចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទាក់ទងតាមលេខទូរស័ព្ទ088 92 49 392និងមួយខ្សែទៀត012 46 56 92ព័ត៌មានជាតិអង្គការកម្ពុជាជាង120000តោនត្រូវបានឥណ្ឌូនេស៊ីបញ្ជាទិញដើម្បីរក្សាសុវត្ថិភាពស្បៀងនិងការປັບປຸງក្នុងប្រទេស ប្រទេសកម្ពុជាត្រូវបានគេចាត់ទុកថាអង្គការដែលមានគុណភាពនិងជាពិសេសមានការទទួលស្គាល់និងនាំចូលដោយប្រទេសជាសមាជិកអាស៊ានចំនួន8ក្នុងចំណោមសមាជិកទាំង10ប្រទេសជាក់ស្ដែងក្នុងកិច្ចព្រមព្រៀងទាំងអង្គការរវាងកម្ពុជាឥណ្ឌូនេស៊ីប្រទេសឥណ្ឌូនេស៊ីបានសម្ដែងទឹកអង្គការពីកម្ពុជាជាង120000តោនដើម្បីរក្សាបាននៅសុខវិបត្តិស្បៀងនិងការប្រាស្រ័យក្នុងប្រទេសក្នុងកិច្ចព្រមព្រៀងទាំងអង្គការពីកម្ពុជាបានធ្វើឡើងបន្ទាប់ពីអនុរដ្ឋមន្ត្រីក្រសួងការបរទេសឥណ្ឌូនេស៊ីលោកហាហាឡានុក្រាហាមែនស៊ូរី បានជួបពិភាក្សាទ្វេភាគីជាមួយលោកប៉ាន់សុសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកាលពីថ្ងៃទី16ខែសីហាឆ្នាំ2023ម្សិលមិញនឹងលោកដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មកាលពីថ្ងៃទី15ខែសីហាថ្មីថ្មីនេះក្នុងចំណោមអង្គរដែរអេនដូនេស៊ីបានបញ្ជាទិញបរិមាណ125000តោននេះ ក្នុងនោះអង្គការសមានបរិមាណ100000តោនដោយប្រប្រាស់យន្តការក្រុមហ៊ុន Bullog និងក្រុមហ៊ុន Green Trade និងបរិមាណ25000តោនទៀតជាប្រភេទអង្គការប្រណិតអនុវត្តរវាងក្រុមហ៊ុន ID Food និងសមាជិកសហព័ន្ធស្រូវអង្គការកម្ពុជាចម្ពោះតម្លៃនិងលក្ខខណ្ឌផ្សេងទៀតភាគីទាំងពីរបានបន្តពិភាក្សាគ្នាក្នុងពេលឆាប់ឆាប់ខាងមុខនេះជាមួយគ្នានេះភាគីទាំងពីរបានឯកភាពគ្នាឲ្យមានការរៀបចំឡើងវិញនៅអនុសាសនានៃការយកយល់ស្ដីពីការធ្វើពាណិជ្ជកម្មអង្គការរវាងក្រសួងពាណិជ្ជកម្មកម្ពុជានិងក្រសួង សកម្មភាពឥណ្ឌូនេស៊ីក្នុងបរិមាណអង្កររហូតដល់250000តោនក្នុងរយៈពេល1ឆ្នាំសម្រាប់សុពលភាព4ឆ្នាំភាគីទាំងពីរបានឯកភាពគ្នាបងកាត់នៅយន្តការដើម្បីងាយស្រួលក្នុងការទំនាក់ទំនង និងសម្រភសម្រួលក្នុងកិច្ចការពាណិជ្ជកម្មអង្គរផងដែរលោកប៉ាហាឡានុក្រាហាមែនស៊ូរីបានសង្កត់ធ្ងន់ពីការយកចិត្តទុកដាក់អំពីសន្តិសុខស្បៀងក្នុងប្រទេសនិងបានបញ្ជាក់ពីភាពចាំបាច់ក្នុងការស្វែងរកទីផ្សារអង្គរបន្តពីប្រទេសផ្សេងៗដែលក្នុងនោះក៏មានកម្ពុជាផងដែរដើម្បីធានាសวัสดิភាពសន្តិសុខស្បៀងសម្រាប់ឥណ្ឌូនេស៊ីលោកបានលើកឡើងថាវត្តមានអង្គររបស់កម្ពុជានៅលើទីផ្សារឥណ្ឌូនេស៊ីនឹងខ្លាំងទៅជាសក្ដិភាពថ្មីមួយទៀតក្នុងការបញ្ជាក់អំពីកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរនៅក្នុងវិ បុជាមានអង្គការដែលមានគុណភាពល្អនិងជាពិសេសមានការទទួលស្គាល់និងនាំចូលដោយប្រទេសជាសមាជិកអាស៊ានចំនួន8ក្នុងចំណោមសមាជិកទាំង10ប្រទេសលោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានជំរុញឥណ្ឌូនេស៊ីបង្កើនការបញ្ជាទិញពីកម្ពុជាបន្ថែមក្រោមរូបភាពរដ្ឋាភិបាលនិងរដ្ឋាភិបាល G2G ឯកជននិងឯកជន B2B ព្រមជាមួយគ្នានេះលោកបានលើកទឹកចិត្តអ្នកវិនិយោគឥណ្ឌូនេស៊ីមកវិនិយោគទុននៅកម្ពុជាក្នុងផលិតកម្មស្រូវ ដោយតេទៀងវិនិយោគនិងបង្កើតម៉ាស៊ីនកិនការឆ្នៃអង្គស្របតាមស្តង់ដាសម្រាប់ធ្វើការនាំចិញ្ចទៅកាន់ប្រទេសឥណ្ឌូនេស៊ីនិងទីផ្សារអន្តរជាតិក៏ដូចជាលើកទឹកចិត្តនិងជំរុញឲ្យមានកិច្ចប្រជុំរវាងធុរកិច្ចប្រទេសទាំងពីរតាមរយៈចំណុចផ្ដាល់និងភៀកីពាក់ព័ន្ធទាំងអស់ដើម្បីសម្រេចការនាំចិញ្ចអង្គនិងផលិតផលកសិកម្មផ្សេងទៀតទៅកាន់ឥណ្ឌូនេស៊ីជាមួយគ្នានេះលោកដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានថ្លែងថាក្រសួងកសិកម្មកម្ពុជានឹងជួយសម្រួលដល់ការនាំចិញ្ចអង្គដើម្បីត្រ od ត្រង់ សម្រាប់ប្រទេសឥណ្ឌូនេស៊ីជាមិត្តការងារនេះក៏នឹងត្រូវមានការសហការគ្រប់គ្រងពីវិស័យ agricoles កម្ពុជាដែលមានសហព័ន្ធស្រូវអង្គការជាតួអង្គសំខាន់លោករដ្ឋមន្ត្រីកសិកម្មបានគូបញ្ជាក់ទៅកាន់ភ្នាក់ងារឥណ្ឌូនេស៊ីថាកម្ពុជាបើកចំហទ្វារជំនាញសម្រាប់ឥណ្ឌូនេស៊ីក្នុងការវិនិយោគក្នុងខ្សែច្រវាក់នៃវិស័យកសិកម្មរបស់កម្ពុជាទៅជួយជំរុញឆ្เรងឲ្យដំណើរការនាំចិញ្ចឹមអង្គការកម្ពុជាទៅកាន់ទីផ្សារឥណ្ឌូនេស៊ីអាចប្រព្រឹត្តទៅកាន់តារ៉ូលូននិងមានប្រសិទ្ធភាពខ្ពស់រាយការណ៍ដោយខ្ញុំបាទមីងហុង ផល្លត្តផលថ្មីឈុត Jensen ជីញជូរួមជាមួយឈុត Skin Care របស់ក្រុមហ៊ុន Lavie Cosmetic Co LTD បញ្ច័យគតិថ្មីពីប្រទេសកូរ៉េសម្រាប់ព្យាបាលមុខជាប់ជွမ်းជួយឲ្យផ្ទៃមុខពីស្រអាប់ឡើងពណ៌ស៊ីចម្ពូប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចង់បានភាពស្រស់ស្អាតកំពេញជាមួយក្រុមហ៊ុន Lavie និងធ្វើឲ្យមុខអ្នកស្អាតជា neuron ទូរស័ព្ទលេខ077 744 007 096 66 68 149បរមីជាន មនុស្សចំនួន12នាក់ស្លាប់ក្នុងរបួសក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសនៅថ្ងៃទី16ខែសីហាគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកទូទាំងប្រទេសកាលពីថ្ងៃទី16ខែសីហាឆ្នាំ2023បណ្ដាលឲ្យមនុស្សស្លាប់2នាក់របួសធ្ងន់9នាក់និងស្រាល1នាក់ជាស្ដែងយោងតាមដំណឹងគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកទូទាំងប្រទេសចេញដោយនាយកដ្ឋាននគរបាលចរាចរណ៍និងស្ណับสนุนសាធារណៈនៃអគ្គស្នងការដ្ឋាននគរបាលជាតិបានបញ្ជាក់ថាគ្រោះថ្នាក់ដែលបង្កឲ្យមានមនុស្សស្លាប់និងរបួសសរុបចំនួន12នាក់ គឺកើតឡើងដោយសារការប៉ះទង្គិចគ្នាចំនួន12លើកមានកតាលម្អឿន5លើកມັນគ្រប់សិទ្ធ1លើកມັນប្រកັນស្ដាំ1លើកកតាយាន4លើកនិងកតាអកាសធាតុ1លើកសូមជំរាបជូនថា គម្លាំងនគរបាលចរាចរផ្លូវគោកបានចោះធ្វើការផ្សព្វផ្សាយស្ដីពីច្បាប់ចរាចរផ្លូវគោកអបអរណែនាំចំពោះអ្នកប្រាស្រ័យផ្សះផ្លូវដែលល្មើសនឹងច្បាប់នៅតាមបណ្ដោយផ្លូវជាតិនានាដើម្បីកាត់បន្ថយអត្រាករណីចរាចរឲ្យមានកម្រិតទាបបំផុតនឹងយល់ជាក់ច្បាស់ស្ដីពីច្បាប់ចរាចរផ្លូវគោកក៏ដូចជាបន្តការជំរុញឲ្យអ្នកប្រាស្រ័យផ្សះផ្លូវចូលរួមគ្រប់ច្បាប់ចរាចរឲ្យមានប្រសិទ្ធភាពខ្ពស់ជាមួយគ្នានេះនាយកដ្ឋាននគរបាលចរាចរអំពីនីយឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមគ្រប់ច្បាប់ចរាចរ បាយកាត់បន្ថយការគ្រោះថ្នាក់តាមមួយចិយៈតក្នុងការពីជីវិតរបស់អ្នកព្រមទាំងក្រុមគ្រួសាររាយការណ៍ដល់ខ្ញុំបាទពិសិដ្ឋទុកចិត្តកាហ្វេ and tea មានលក់អាហារអាហារស្រំរងនិងពេទ្យជ្ជជាច្រើនមុខក្នុងការផ្តល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដោយឈ្ងុយឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងទុកចិត្តកាហ្វេ and tea យើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ សូមទំនាក់ទំនងលេខទូរស័ព្ទ093 597 168ពរមានជាតិសូមជួយឆ្ងាយពីគ្រឿងញៀនខាងខាត់ខ្លួនជនពែពួនចំនួន56នាក់នៅទូទាំងប្រទេស គ្រឿងញៀនបំផ្លាញអនាគតអ្នកនៅក្រមគុកសាណេឋានៈជនសង្ស័យចំនួន56នាក់ស្រីមួយនាក់ត្រូវបានសម្បត្តិកិច្ខត់ខ្លួនក្នុងប្រតិបត្តិការបង្ក្រាបបល្មឿគ្រឿងញៀនចំនួន24ករណីទូទាំងប្រទេសកាលពីថ្ងៃទី16ខែសីហាឆ្នាំ2023ម្សិលមិញនេះក្នុងចំណោមជនសង្ស័យ56នាក់រូមមានជួយដោមួយករណីខត់ពីរនាក់ស្រីសូន្យនាក់ដឹកជញ្ជូនរះសាទុក15ករណី ខាត់30អ្នកស្រី1អ្នកនិងប្រាប់ប្រាស់8ករណីខាត់24អ្នកស្រី0អ្នកវត្ថុតាំងបានចាប់យកសារបក្នុងខែទី16ខែសីហារូមីនមេតតាមវីតាមីនម៉ាតាកូអាយស្មើនឹង7ក្បៀ14ក្រាមនិង25កញ្ចប់តូចកេតាមីនខេស្មើនឹង8ក្បៀ61ក្រាមក្នុងប្រតិបត្តិការនោះជាលទ្ធផលខាងលើ13អង្គភាពបានចូលរួមបង្ក្រាបក្នុងនោះកម្លាំងនគរបាលជាតិ10អង្គភាពនិងកម្លាំងកងរាជអាវុធ3អង្គភាព រីការដូចខ្ញុំបាទមេងហុងតំណែងពិសេសដល់អទេតិជនដែលតែងតែគមត្រូលលើសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុនធំឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ5%ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសម្បត់តាមរយៈគេហទំព័រ www.vorakmontom.com ព័ត៌មានអន្តរជាតិអាមេរិកដាក់គ mn ៀបឲ្យអ៊ីរ៉ង់បញ្ឈប់ការលក់យន្តហោះ drone ឲ្យរុស្ស៊ីសម្រាប់សង្រ្គាមអ៊ុយក្រែនសេចក្តីថ្លែងការណ៍ខាងលើរបស់កាសែត Financial Times <imitation> ធ្វើឡើងដោយផ្អែកលើមន្ត្រីអ៊ីរ៉ង់ម្នាក់និងប្រភពពីមន្ត្រីមួយចំនួនទៀតដែលបានដឹងពីកិច្ចពិភាក្សារវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបើតាម Financial Times សហរដ្ឋអាមេរិកក៏បានជំរុញអ៊ីរ៉ង់ឲ្យបញ្ឈប់ការលក់គ្រឿងបន្លាស់សម្រាប់យន្តហោះ drone ទៅឲ្យរុស្ស៊ីផងដែរ Financial Times <imitation> <imitation> បានបញ្បន្ថែមថាកិច្ចពិភាក្សាទាំងនេះបានធ្វើឡើងនៅក្នុងកិច្ចចរចាមួយរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ជុំវិញកិច្ចប្រ ព្រៀងដោះដូរអ្នកទោសការ២សប្តាហ៍មុនដោយអ៊ីរ៉ង់យល់ព្រមអនុញ្ញាតឲ្យពលរដ្ឋអាមេរិក៤អ្នកផ្ទេញចាញ់ពីពន្ធនីគារទៅកាន់ការឃុំឃ្លួននៅក្នុងផ្ទះខណៈដែលពលរដ្ឋអាមេរិកម្នាក់ទៀតកំពុងស្ថិតក្នុងការឃុំឃ្លួនក្នុងផ្ទះស្រាប់មិនតែប៉ុណ្ណោះបន្តតាមព័ត៌មានដាច់ដោយឡែកមួយចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters កាលពីសប្តាហ៍មុនអ៊ីរ៉ង់នឹងដោះលែងពលរដ្ឋអាមេរិកទាំង៥រូបនេះជាថ្មីក្នុងការប្រគល់មូលនិធិអ៊ីរ៉ង់600000ដុល្លារដែលត្រូវបានមក ក្នុងប្រទេសកូរ៉េខាងត្បូងមកឲ្យទីក្រុងទីហ្រងវិញប៉ុន្តែទាំងខាងសេតវិមាននិងក្រសួងការបរទេសអ៊ីរ៉ង់មិនទាន់ធ្វើការអត្ថាធិប្បាយណាមួយឆ្លើយតបទៅនឹងការចុបផ្សាយរបស់ Financial Times ឡើយទីព័ត៌មានខាងលើកើតមានឡើងចំពេលទីក្រុង Washington និងអ៊ីរ៉ង់កំពុងព្យាយាមមិនធូរបន្ថយភាពតានតឹងដាក់គ្នានិងស្ដារកិច្ចពិភាក្សាឡើងវិញស្ដីពីកម្មវិធី Nuclear Iran លោក Claire Iran រាយការណ៍ដល់ខ្ញុំបាទពីទី ទេវត្តកោមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតទឹកម្សားនិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកខ្មុំទទួលទានស្រាសម្បាញនារថ្ងៃព្រះរាជនៅវាស្រែបដិសន្តារកិច្ចគ្រប់អតិធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017 555 377ព័ត៌មានអន្តរជាតិ ចំនួនអ្នកស្លាប់ក្នុងភ្លើងឆេះប្រៃនៅរដ្ឋฮាវ៉ៃកានដល់110នាក់អភិបាលរដ្ឋฮាវ៉ៃបាននិយាយថាចំនួនអ្នកស្លាប់ដោយសារភ្លើងឆេះប្រៃម៉ៅអ៊ីបានកាត់ឡើងដល់110នាក់ហើយលោក ចូល ஸ்க੍ਰ ីនអភិបាលរដ្ឋហាវ៉ៃបាននិយាយនៅក្នុងសន្និសិទសារព័ត៌មានមួយកាលពីល្ងាចថ្ងៃទី16ខែសីហាថាមនុស្សយ៉ាងហោចណាស់110នាក់បានស្លាប់នៅក្នុងភ្លើងឆេះប្រៃជាប្រវត្តិសាស្ត្រមន្ត្រីរដ្ឋហាវ៉ៃនិងក្រុមគ្រួសារជន់រងគ្រោះក៏បានចាត់បដាមិនចេញអត្តសញ្ញាណអ្នកដែលបានស្លាប់នៅក្នុងក្រុមមហន្តរាយភ្លើងឆេះប្រៃនេះផងដែរលោកចូស ஸ்க੍ਰ ីនបាននិយាយថាភ្លើងបានរីករាយដាល់យ៉ាងឆាប់រហ័សក្នុងលបឿន1ក្បៀស 6គីឡូម៉ែត្រក្នុង1វិនាទីនៅក្នុងតំបន់ដែលមានស្មៅស្ងូតជាច្រើននៅខសលបកខ្លាំងពីភ្នំ1ក្រមមន្ត្រីបាននិយាយថាផ្ទះជាង2200ត្រូវបានខូចខាតឬបំផ្លាញទាំងស្រុងដែលក្នុងនោះ86%ជាលំនៅឋានការខូចខាតដោយសារភ្លើងឆេះព្រៃត្រូវបានបានប្រមាណថាមានចំនួន5.5000ដុល្លារភ្លើងឆេះនៅក្នុងទីក្រុងទេសចរលាហៃណាដែលរងការវាយប្រហារខ្លាំងបំផុតគឺស្ថិតក្រោមការគ្រប់គ្រងបាន85%ខណៈភ្លើងមួយកន្លែងផ្សេងទៀតនៅលើកោះនេះគឺ60%ស្ថិតនៅក្រោមការគ្រប់គ្រង ការពីរម្សិលមិញប្រធានាធិបតីអាមេរិកលោកជូបៃដិនបានសន្យាថាកោះ하와이នឹងត្រូវបានផ្តល់អ្វីគ្រប់យ៉ាងដែលចាំបាច់សម្រាប់ការស្តារនិងការកសាងឡើងវិញមូលហេតុនៃការឆាប់ចេះនេះມັນមិនទាន់ត្រូវបានកំណត់នៅឡើយទេប៉ុន្តែក្រុមហ៊ុន Hawaiian Electric កំពុងប្រជុំមុខនឹងការពិគលចំពោះការដាច់ចរន្តអគ្គិសនីអំឡុងពេលមានខ្យល់បក់ខ្លាំងនិងរក្សាធម្មពលទូបីជាបង្កលភ្លើងរອບសម្ដាំធ្លាក់ចុះមកចំក្បាលក៏ដោយ រីកាដល់ខ្ញុំបាទមេងហុងតាមបីតើទូទៅបានព័ត៌មានថ្មីៗចង់ក្រោយតរហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានចិត្តនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យ NekoTrigon News នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច